សមាជិកសភាមេនៃប្រទេសរុស្ស៊ីដែលสนิทនឹងលោកពូទីនស្នើឲ្យកងទ័ពរុស្ស៊ីបើកការវាយប្រហារទៅលើស្ថានទូតអាមេរិកនៅទីក្រុងគីវដើម្បីសងសឹកព្រោះតៃសាររដ្ឋអាមេរិកបញ្ជូនអាវុធធុនធ្ងន់មកជួយអ៊ុយក្រែនសមាជិកសភាមេនៃប្រទេសរុស្ស៊ី ដែលទីមិតភៈរបស់លោកពូទីនត្រូវបានចប់ផ្សាយដោយបណ្ដាញផ្សាយព័ត៌មាន Newswik នៃប្រទេសរុស្ស៊ីបាននឹងថាលោកបានស្នើសុំទៅលោកពូទីននឹងស្នើឲ្យមានការវិលប្រហារទៅលើស្ថានទូតចាររដ្ឋអាមេរិកនៅទីក្រុងគីវ ដ <gasmusi> <that> pues so so, cool. ោយជាការဆောင်សឹកព្រោះតែមហាអំណាចមួយនេះបានបញ្ជូនអាវុធធុនធ្ងន់រហូតដល់មីស៊ីលវុម្ពប្រតិបត្តិការឆ្ងាយបាញ់ទៅលើទីតាំងទាំងឡាយណានៃកងតំបររុស្ស៊ីកំពុងតែធ្លាក់ទៅដល់ទឹកដីអ៊ុយក្រែននិងធ្លាក់ដល់ដៃកងតំបរអ៊ុយក្រែនហើយនោះសមាជិកសភាមន្យនេះគឺលោកជូរីស្វីឈគិនជាអនុប្រធាននៃគណៈកម្មការការពិនិត្យសភាពនៃប្រទេសរុស្ស៊ី លោកបានប្រាប់ Newswik ទៀតថាការបដិសេធអោយនៅអាវុធធុនធ្ងន់រកែកកំភ្លើងធំ HIMARS របស់សាររដ្ឋអាមេរិកនេះវាបញ្បង្ហាញថាអាមេរិកបានពាក់ព័ន្ធកាន់តែស៊ីជ្រៅអោយចំពោះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនហើយវារុញទៅអោយការផ្ទុះសង្គ្រាមលោកលើកទី3ទៀតផងទីក្រុងគៀវបាននិយាយថារដ្ឋាភិបាលរបស់លោកប្រធានាធិបតីវ៉ូឡូឌីមសាលែនស្គីបានអះអាងថា អាវុធធំៗរបស់ភាសារដ្ឋអាមេរិកប្រភេទនេះបានមកដល់ដៃកងទ័ពអ៊ុយក្រែនហើយនៅປະមានថ្ងៃមកនេះហើយកម្ពុងតែដឹកទៅកាន់សមរភូមិនៅភ ieck ខံកើតប្រតិដើម្បីជួយដល់កងទ័ពអ៊ុយក្រែនក្នុងសង្គ្រាមវិយបោកទៅវិញទៅលើកងទ័ពរុស្ស៊ី អាវុធរបស់សហរដ្ឋអាមេរិកឬគេហៅថាប្រព័ន្ធរកកេទកំព្លឹងធំពហុនោះ HIMARS វាអាចបាញ់បាន80គីឡូម៉ែត្រគេហៅថាមីស៊ីលវងប្រនបត្តិការឆ្ងាយក្នុងកម្រិតឆ្ងាយលំដាប់ទី2សមាជិកសុភារបស់រុស្ស៊ីរุ่นនេះបានឲ្យដឹងទៀតថាទីក្រុងមូស្គូត្រូវតែឆ្លើយតបចំពោះទង្វើរបស់អាមេរិកដូចនេះនិងបណ្ដាប្រទេសទាំងឡាយណាដែលជួយគុតគង់អាវុធទៅឲ្យអ៊ុយក្រែន ក្នុងការធ្វើសង្គ្រាមលើទឹកដីអ៊ុយក្រែនប្រយុទ្ធប្រឆាំងនឹងកងទ័ពរុស្ស៊ីខ ਾਇ តថាកងទ័ពរុស្ស៊ីមិនគួរលើកលែងប្រទេសទាំងនោះណុបទីសមាជិកសភារបស់នេះបានបញ្ជាក់ទៀតថាអាវុធទាំងនោះដែលកងទ័ពអ៊ុយក្រែនប្រើនៅក្នុងដី មីទីអ La ាវុធដែលធ្វើឲ្យរុស្ស៊ីត្រូវធ្វើសង្គ្រាមជាមួយនឹងអ៊ុយក្រែនរាប់ខែទៅមុខទៀតដែលចាំបាច់ត្រូវតុបស្កាត់កំឲ្យអាវុធនេះធ្លាក់ដល់ដៃកងទ័ពអ៊ុយក្រែនច្រើនថែមទៀតហើយថាពួកបច្ចម្ភរដ្ឋទីអ្នកទៅទួខុសត្រូវចំពោះការផ្ទុះសង្គ្រាមកាន់តែធุนឡើងៗនៅលើទឹកដីអ៊ុយក្រែនរយៈពេលចុងក្រោយនេះគេសង្កេតឃើញពួកបច្ចម្ភរដ្ឋបានសម្រុបទៅបើកទ្វារស្ថានទូតរបស់ពួកគេឡើងវិញនៅរដ្ឋធានីគីវ ដែលក្នុងនោះមានទាំងសារដ្ឋអាមេរិកអង់គ្លេសបារាំងអាឡឺម៉ង់និងបណ្ដាប្រទេសផ្សេងៗទៀតដែលសិតសឹងជាសម្ព័ន្ធមិត្តរបស់អាមេរិករោទោតាម იაპ ៉ានទៀតផងសមាជិកសភានៃប្រទេសរុស្ស៊ីរប្នីបានព្រមមានថាទីទាំងទាំង laina ដែលចាំបាច់បំផុតនៅរដ្ឋាភិបាលគឺត្រូវតែជាមុខសញ្ញានៃការបាញ់កំទេចដោយកម្ចាត់របស់រុស្ស៊ី បានតាមសាយពរមានរបស់រុស្ស៊ី Newswick អាហងថាខ្លួនគេបំបានទៅទូចំឡ ாய் ប្រតិកម្មណាមួយពីក្រសួងកាបរទេសហរ៉ាត់អាមេរិកនោះនៅឡើយទីតែយ៉ាងណាប្រព័ន្ធរកែតកំភ្លឹកធំ HIMARS របស់សាររដ្ឋអាមេរិកនេះវាជាប្រភេទអាវុធដែលមានសក្តានុពលវាជាប្រភេទអាវុធអាចបានចំងាយរហូតដល់ទៅ80គីឡូម៉ែត្រគេហៅថាអាវុធចំងាយឆ្ងាយដំណាក់កាលទី2សព្វពីអាវុធទាំងនេះ ត្រូវបានសាររដ្ឋអាមេរិកបញ្ជូនដំណាក់កាលទី2នៅក្រុមកញ្ចប់ថវិការបស់រដ្ឋាភិបាលរបស់លោកបៃដិនដែលមានសាច់ប្រាក់450លានដុល្លារសាររដ្ឋអាមេរិកនៅក្នុងកញ្ចប់ថវិកាដែលលោកបៃដិនទទួលបានការម្មັດពីរដ្ឋសភានោះគឺ40ពាន់លានដុល្លារសាររដ្ឋអាមេរិកក្នុងកញ្ចប់ដ៏ធំមួយដើម្បីជួយផ្ដាល់សពាវុឌ្ឍនិងផ្ដាល់ជំនួយផ្សេងផ្សេងទៅឲ្យប្រជាជននិងរដ្ឋាភិបាលអ៊ុយក្រែន ដែលកំពុងធ្លាក់នៅក្នុងសង្គ្រាមឆ្លៀនពៀនពីសំណាក់មហាអំណាចរុស្ស៊ីរដ្ឋមន្ត្រីក្រសួងកាពារជាតិនៃប្រទេសអ៊ុយក្រែនអូឡេកស៊ីរិនឌីស្កូវបានចំដែងការអគុណជាជ្រើមដល់សាធារណរដ្ឋអាមេរិកដែលបានបញ្ជូនសពអាវុធប្រភេទនេះតាំងពេលវេលា នៅគណៈដែលលោកអាងថាសង្គ្រាមនៅភាគខាងកើតប្រទេសកំពុងតែធ្លាក់ក្នុងស្ថានភាពដែលកងទ័ពអ៊ុយក្រែនពិបាកទប់ទល់យ៉ាងខ្លាំងចំពោះការវាយលុកពីសំណាក់កងទ័ពរុស្ស៊ីលោករដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនបានបញ្ជាក់ដូចនេះតាម Twitter ដោយបានតទួលស្គាល់ការអះអាងរបស់រដ្ឋមន្ត្រីការបរទេសអាមេរិកលោក Austin ដែលបានประเมินថានៅរដូវក្តៅខាងមុខនេះ គឺកងទ័ពរុស្ស៊ីនិងបើកប្រំបត្តិការសឹកគ្រប់ក្រុមធម្មរភូមិទាំងអស់នៅលើទឹកដីអ៊ុយក្រែនប៉ុន្តែអ៊ុយក្រែននៅតែមានស្មារតីក្នុងការអាចការពារបាននៅអធិបតេយ្យភាពរបស់ខ្លួននិងការពារបានរដ្ឋាភិបាលរបស់ខ្លួនក្នុងក្រមជំនួយរបស់សាគមអន្តរជាតិលោកលោកអូស្ទីនកាលពីថ្មីថ្មីនេះបានអំពាវនាវដល់បੰដាប្រទេស បច្ច័ន្ទប្រទេសទាំងអស់អោយជួយបន្តបន្ថែមទៀតក្នុងការផ្តល់អាវុធធុនធ្ងន់ទៅអ៊ុយក្រែនតាមលទ្ធភាពតាមដែលអាចធ្វើទៅបានដើម្បីទប់ទល់ក្នុងស្ថានភាពដែលរុស្ស៊ីនៅតែបន្តបង្កើនកងទ័ពវាយលុកឥតឈប់ឈរទៅលើទឹកដីនៃប្រទេសអ៊ុយក្រែននៅថ្ងៃនេះសេចក្តីរាយការណ៍របស់សារព័ត៌មាន The New Voice of Ukraine បានជពផ្សាយថាក្របខណ្ឌជួជរបស់រុស្ស៊ីបានបាញ់ថ្្លាក់ទៅលើទឹកដីអ៊ុយក្រែនគឺដោយទឹកភ្លៀង នៅភៀកខាងជើងនិងភៀកខាងលិចប្រទីតដែលមើលទៅវាអាចមានពី50គ្រាប់ទៅ60គ្រាប់ឯណោះវាធ្លាក់យ៉ាងសម្បើមបំផុតទីលើកដំបូងចាប់តាំងពីកងតោបរុស្ស៊ីបានបើកប្រឹងបានការសឹកចូលទឹកលុយអ៊ុយក្រែននៅថ្ងៃទី24កុម្ភៈមកនោះប៉ុន្តែការកាត់សង្គល់របស់សាព័រមៀតអ៊ុយក្រែននេះបន្ទាប់ពីអ៊ុយក្រែនទទួលបាន កអាណុម័តយល់ព្រមពីមេរនំសម្ពាធអរ៉ុបដែលឲ្យអ៊ុយក្រែនមានឋានៈជាបក្ខភាពនៅក្នុងសមាជិកភាពរបស់សហភាពអរ៉ុបទៅថ្ងៃខ目នេះហើយនៅគណៈដែរមេរនំនៃពួកប្រចាំប្រទេសនិងមេរនំនៃសហភាពអរ៉ុបភិកជ្រើនបានប្រកាសថាពូគីនៅខាងក្រៅអ៊ុយក្រែនជេនិចដើម្បីសេរីភាពនិងដែនដីអធិបតេយ្យរបស់ប្រទេសមួយនេះ ណែនាំពីអាយវិមានក្រំឡាំងដីមិត្រីបេស្កៅប្រតិកម្មចម្ពោះពួកប្រចាំប្រតិទិជាពិសេសគឺមានរងនំនៃសាភរដ្ឋដែលផ្ដល់ឋានៈជាសមាជិកភាពរបស់ប្រទេសអ៊ុយក្រែនសម្រាប់ចូលទៅក្នុងសហគមន៍អឺរ៉ុបនៅអនាគតនោះណែនាំពាករុស្ស៊ីរុនីបានថ្លែងថាការដែលពួកប្រចាំប្រតិទិផ្ដល់អាវុធយ៉ាងសម្បើទៅឲ្យអ៊ុយក្រែន វិទ្យាកាជួយបញ្ឆេះសង្គ្រាមកាន់តែធ្ងន់ទៅហើយនៅពេលនេះឥឡូវនេះទៀតពួកប្រចាំប្រទេសនេះបានកំពុងតែផ្កឿននឹងរុស្ស៊ីកំពុងតែបំពៀនប្រវត្តិសាស្ត្ររបស់រុស្ស៊ីដោយតតួយកអ៊ុយក្រែនជាសមាជិកគភាបរបស់ខ្លួនទៀតផងនៅពីខមុខនេះដែលរុស្ស៊ីប្រឆាំងដាច់ខាតម្ដងនេះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែន120ថ្ងៃមកហើយសង្គ្រាមដែលរុស្ស៊ីมันអាចឈ្នះអ៊ុយក្រែនបានរយៈពេល 120ថ្ងៃនេះគឺរុស្ស៊ីបានត្រឹមតែមានព្រៀបក្នុងការគ្រប់គ្រងសមរភូមតិចតួចតែប៉ុណ្ណោះនៅលើទឹកដីអ៊ុយក្រែនសមរភូមចំនួន2ដែលរុស្ស៊ីកំពុងតែគ្រប់គ្រងនោះហើយស្ថិតនៅក្នុងស្ថានភាពហានិភ័យទៅមុខទៀតនោះគឺនៅទីក្រុងមារីយ៉ាប៉ូនិងនៅទីក្រុងខឺសិនចំណែកនៅទីក្រុងខឺសិនរបស់អ៊ុយក្រែនបានអ້າງថាខ្លួនគីបានវាយយក ស្រុកបានមួយពីតំបន់នោះទឹកហើយនៅប៉ុន្មានថ្ងៃមកនេះមិនតែប៉ុណ្ណោះលោក Oleksiy Rendiskou រដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែនបានថាកងទ័ពអ៊ុយក្រែននឹងមានឱកាសវាយកតំបន់គ្រីមៀត្រឡប់មកវិញផងដែរបើសភាពវិវត្តរបស់ពួកប្រចាំរាទីកាន់តែសម្បូរបែបនៅលើទឹកដីអ៊ុយក្រែននោះតំបន់គ្រីមៀបានធ្លាក់ទៅក្នុងការគ្រប់គ្រងរបស់រុស្ស៊ីនៅឆ្នាំ2014 ដោយសារតែការបោះឆ្នោតប្រាំងខ្លួនរបស់រដ្ឋអំណាចតំបន់ដុំក្រមការជួយជ្រោមជ្រែងពីសំណាក់រដ្ឋវិបាលទីក្រុងមូស្គូរបស់លោកប្រធានាធិបតីវ្លាឌីមៀពូទីនបន្តតែជំនួយកំពុងតែចាក់សួរថាតើប្រសិនបើស្ថានទូតពួកប្រចាំប្រទេសជាពិសេសសាររដ្ឋអាមេរិកអង់គ្លេសបារាំងអាឡឺម៉ង់សត្វតែជាប្រទេសដែលមានសក្តានុពលនៅក្នុងសមាជិកអង្គការ NATO រងការបាញ់ប្រហារដោយមីស៊ីលរបស់រុស្ស៊ីនោះតើវានាំឲ្យមានសង្គ្រាមឬវាជារុស្ស៊ីនឹង NATO ដែរឬទីអ្នកសង្កេតការព្រមានថាដំណងជះពំរួយនោះទេបើករណីនេះផ្ទុះឡើងនៅ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគជំនួសគន្លឹះប្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info